បាទខ្ញុំបាទឈ្មោះស៊ីមកំសុនដែលសប្តាហ៍ថ្ងៃខ្ញុំមានអាយុ25ហើយបាទអញ្ចឹងចំពោះទីកន្លែងកំណើតរបស់ខ្ញុំគឺខ្ញុំរស់នៅភូមិមន្លងតូអូឃុំកោះជាវៀងស្រុកឯកភ្នំខេត្តបាត់ដំបងដែលគឺជាស្ថិតនៅក្នុងតំបន់ទន្លេនេះតែម្ដងបាទអញ្ចឹងខ្ញុំមានបងប្អូនសរុបទាំងអស់4នាក់បាទបងប្អូនបន្តរបស់ខ្ញុំជាស្រី ដែលនឹងទៅតែបញ្ចប់នៅសាកលវិទ្យាល័យបាទថ្មីថ្មីហើយនឹងប្អូនទី3គឺអត់បានរស់នៅជាមួយខ្ញុំទេគឺគាត់បានចែកឋានទៅនៅក្នុងអំឡុងឆ្នាំ2003រួចមកហើយដោយសារគាត់លងទឹកបាទនៅក្នុងប្អូនទី4បាទនៅប្អូនចំពោះប្អូនទី4របស់ខ្ញុំគឺកំពុងតែសិក្សានៅអនុវិទ្យាល័យកោះជាវៀងបាទថ្នាក់ទី9ខ្ញុំជាអ្នករស់នៅទីនេះខ្ញុំបានចាប់ផ្ដើមចូលរៀនថ្នាក់ដំបូង បាទថ្នាក់បឋមសិក្សានៅសាលាបឋមសិក្សាឃុំកោះជាវៀងបាទចំពោះការសិក្សារបស់ខ្ញុំគឺមានផលវិបាកច្រើនខ្ញុំបានតស៊ូសិក្សារហូតដល់ថ្នាក់ទី9 បាទអញ្ចឹងដល់ពេលនៅក្នុងចុងឆ្នាំទី9គឺជាពេលវេលាដែលខ្ញុំកំពុងតែពិបាកនៅក្នុងការសម្រេចចិត្តថាតើខ្ញុំគួរបន្តទៅរៀនទៅមុខទៀតឬយ៉ាងណាបាទ ដោយសារខ្ញុំត្រូវមានបំរើការប្អូនពីរនាក់ក៏ត្រូវការរៀនបាទហើយខ្ញុំក៏ចង់រៀនបន្តទៀតបាទអញ្ចឹងអស់ការពិចារណាយ៉ាងយូរបាទអញ្ចឹងម្ដាយរបស់ខ្ញុំក៏បានសម្រេចចិត្តបញ្ជូនខ្ញុំទៅរៀននៅសាលាវិទ្យាល័យស្រុកឯកភ្នំបាទនៅក្នុងខេត្តបាត់ដំបងវាជាឧបសគ្គដំបូងរបស់ខ្ញុំគឺខ្ញុំអត់មានបងប្អូននៅទីនោះហើយគឺកន្លែងរស់នៅគឺខ្ញុំពិបាកជាទីបំផុតអត់ដឹងទៅនៅទីណាបាទ តែជាសំណាងល្អមួយបាទខ្ញុំបានស្គាល់វត្តមួយដែលមានឈ្មោះថាវត្តព្រៃលួងបាទស្ថិតនៅជាប់នៅក្នុងរបងវិទ្យាល័យស្រុកឯកភ្នំបាទអញ្ចឹងពេលនោះខ្ញុំជាមួយម្ដាយខ្ញុំក៏បានសម្រេចចិត្តសាកល្បងបាទដោយអត់មានជំនឿជឿថាអាចសុំនៅទីអារាមនោះបាននៅទេបាទជំហានដំបូងបាទតែដោយសេចក្តីអាណិតមេត្តាពីព្រះចៅអធិការក៏ដូចជាគណៈកម្មការវត្តក៏បានអនុញ្ញាតឲ្យខ្ញុំបានស្នាក់នៅ ទីនឹងអញ្ចឹងក្នុងអំឡុងពេលដែលខ្ញុំរៀនវិទ្យាល័យបាទការចំណាយមួយចំនួនគឺបានអាស្រ័យទៅលើលោកសុខក្តីសុបិននឹងទៅជាគោលបំណងឆន្ទៈថាបងខ្ញុំដោយសារខ្ញុំធ្លាប់ជាសិស្សនៅទីនេះហើយក៏ដូចទៅជាអ្នកដែលធ្លាប់ជួបការលំបាកជាច្រើនកន្លងក្នុងការសិក្សាអញ្ចឹងគឺចង់ឲ្យសិស្សទាំងអស់បានរៀនសូត្របានខ្ពស់ចង់ឲ្យសិស្សទាំងអស់មានការងារធ្វើបានល្អជៀសជៀសវាងនៅការ ប្រព្រឹត្តនៅអំពើគេថាមុខរបរដែលខុសច្បាប់ជាច្រើនបាទកាលណាគាត់មានចំណេះដឹងគឺគាត់ត្រែងទៅរួចអានរឿងហ្នឹងហើយអញ្ចឹងធ្វើឲ្យគាត់នឹងចង់ក្តីសុបិនឲ្យគាត់ខ្លាយទៅជាធនធានមួយដល់ប្រសើរនៅក្នុងសហគមន៍កាលណានៅក្នុងធនធានរបស់ពួកខ្ញុំមានធនធានល្អហើយសហគមន៍នឹងរីកចម្រើនបាទអញ្ចឹងវិស័យអប់រំវាជារឿងមួយដែលជាកត្តាសំខាន់បំផុត ចឹងគឺជាគោលបំណងហើយខ្ញុំនឹងព្យាយាមជួយលើកស្ទួយបាទតាមការព្យាយាមផ្សេងៗដើម្បីឲ្យពួកគាត់នឹងបានមកខ្លាយទៅជាធនធានមួយបាទជម្រាបសួរហើយខ្ញុំឈ្មោះនឺតវណ្ណៈជាគ្រូបង្រៀនបឋមសិក្សានៅសាលាបឋមសិក្សាឃុំកោះជីវៀងដែលស្ថិតនៅភូមិមន្លងតូអូឃុំកោះជីវៀងស្រុកឯកភ្នំខេត្តបាត់ដំបងខ្ញុំបានមកបម្រើការងារនៅទីនេះគឺសាលាបឋមសិក្សាឃុំកោះជីវៀងដែលជា តំបន់ទឹកខេត្តបាត់ដំបងមួយដែរនៅពេលដែលខ្ញុំមកបម្រើការងារទៅនេះរយៈពេលខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ជួយក្មេងៗនៅទីនេះព្រោះគាត់នៅមានកម្រិតច្រើនតកតងនឹងការភាសាខ្មែរអង់គ្លេសឬក៏មុខវិជ្ជាផ្សេងៗក៏គឺគាត់នៅមានកម្រិតហើយក្មេងមួយចំនួនគាត់ចង់រៀនដូច្នេះហើយជំរុញទឹកចិត្តដល់ខ្ញុំនឹងចង់ជួយពួកគាត់ឲ្យបានច្រើន ក្តីសុបិនរបស់ខ្ញុំសម្រាប់ក្មេងៗនៅកម្ពុជាគឺខ្ញុំចង់ឲ្យពួកគាត់នឹងខ្លាយទៅជាធនធានមួយដ៏សំខាន់សម្រាប់កសាងប្រទេសជាតិគឺចង់ឲ្យគាត់ការអភិវឌ្ឍផ្នែកចំណេះដឹងរបស់គាត់នឹងឲ្យមានភាពរីកចម្រើនទៅមុខគឺតកតងនឹងចំណេះដឹងគឺគាត់ត្រូវតែមានត្រូវតែបន្តការសិក្សានឹងចង់ឲ្យបានខ្ពស់ដើម្បីជួយអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើន ហើយខ្ញុំសង្ឃឹមថាក្មេងៗនៅទីនេះក៏ដូចជាក្មេងៗនៅទូទាំងប្រទេសកម្ពុជានឹងមានការយល់ដឹងឬក៏បានសិក្សាខ្ពស់
ันี้คือจิตใจสบันระบอกยมให้ชมจังช่วยผู้ก่อนนั้นในการอบรมนั้นอ่อยบานก่อนนั้นอ่อยก่อนนั้นคลายจิตทุนทิ้งมวยดอลลาร์สำหรับเราสังเกตยมบ้านชมัวกันวิสาลยมเมื่ออายุมาภัยใบชะน้ำไอ้ยมคือจิตครูของเรียนในสลาโนชิไลก็ชีเวียงไอ้กันเตพีสักไม้เพีสักอังเคลนังพีสักไม้ดำเรือกาสลาอนุชิไลก็ชีเวียงยืงคือเอาไว้ได้จิตตาสำคัญก็คือสมประอปตินั่งสมประศึกษาบ่สสานสะจังเป็ดได้ขยมบุญเรียนคือคว้าสมประดำใบจุ่มนุ้ยดอกกาศึกษานั่งกาสราวชีริบบ่สะจังเป็ดคละกาบุญเรียนเมียนกาเฉาะละเว้นในสายยังอดเมียนสมประกรุบกร้อนดำใบจุ่มนุ้ยบ่มราขนมไม่เรียนบ่ยืงจังก็วิจิการลำบากได้ให้ขยมสังคมอย่างมดมอมทาซะได้นอนุวิชัยก็ชีวียงยืงนังบ้านบงเรียนนังบ้านเตรียนบรรทออติดนึขาดสิมรีบก็โดยเฉพาะขาดบัตรดำบองดำใบปุกกอดมีนอนาคตล้อพลื้อสว่างให้สำหรับบังการในทนเทียนมนุษย์บรรทอจำเรียบสัวขยมชั่วปรมหุ่นจูให้ខ្ញុំមានអាយុ20ឆ្នាំខ្ញុំមានស្រុកកំណើតនៅក្នុងខេត្តបាត់ដំបងសប្តាហ៍ថ្ងៃនេះខ្ញុំគឺជាគ្រូបង្រៀននៅអនុវិទ្យាល័យឯកទេសភាសាអង់គ្លេសនិងភាសាខ្មែរអស់រយៈពេលដែលខ្ញុំបានចេញមកធ្វើការរយៈពេល3ឆ្នាំនេះឃើញថាសិស្សយើងគឺពិតជាមានការតស៊ូខ្លាំងមែនទែនចា៎ហើយប៉ុន្តែជាមួយនឹងការតស៊ូហ្នឹងក៏ពួកគាត់ក៏មានការខ្វះខាតច្រើនដែរដូចជាសភុសិក្សាគោលអ្វីដែលគាត់ត្រូវការគឺសភុសិក្សាគោលគឺមិនសូវមានទេហើយឯកសារជំនួយឬក៏គេថាបណ្ណាល័យគឺអត់សូវមានសភុសម្រាប់ខ្ញុំអ្វីដែលខ្ញុំចង់បានទៅថ្ងៃខាងមុខហ្នឹងខ្ញុំនឹងសង្ឃឹមថាសាលារៀនទាំងអស់នៅក្នុងប្រទេសកម្ពុជានឹងទទួលបានការយកចិត្តទុកដាក់ពីគ្រប់ស្ថាប័នទាំងអស់នៅក្នុងប្រទេសនឹងផ្ដល់ឲ្យនៅសភុសិក្សាគ្រប់គ្រាន់ឯកសារជំនួយគ្រប់គ្រាន់និងគ្រូគាត់មានបទពិសោធន៍និងមានយុទ្ធសាស្ត្របង្រៀនល្អល្អសម្រាប់ចាត់ដំណើរដល់សិស្សហើយខ្ញុំនឹងសង្ឃឹមថាសិស្សទាំងអស់ទាំងនៅក្នុងសាលាប្រិយតរនៅក្នុងប្រទេសកម្ពុជាទាំងអស់នៅតែបន្តទឹកចិត្តតស៊ូព្យាយាមកុំបោះបង់ឯកសង្ឃឹមថាពួកយើងទាំងអស់គ្នានឹងអាចមានឱកាសបានទៅរៀនបន្តហើយធ្វើការដែលខ្លួនឯងស្រឡាញ់ចង់ធ្វើទៅថ្ងៃអនាគតបាទជំរាបសួរអ្នកទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះផនវ៉ាហើយសប្តាហ៍នេះខ្ញុំមានអាយុ22ឆ្នាំបាទហើយខ្ញុំបាទជាគ្រូបង្រៀននៅសាលាបឋមសិក្សាវុចោតកោវិស័យរបស់ខ្ញុំទៅថ្ងៃអនាគតគឺខ្ញុំចង់ឃើញសិស្សនៅពេជ្រទល់ក៏ដូចជាសិស្សឯទេទៀតនៅប្រទេសកម្ពុជាហ្នឹងមានឱកាសទទួលការអប់រំបានទូលំទូលាយហើយជាពិសេសគឺសិស្សនៅពេជ្រទល់បាទខ្ញុំចង់ឃើញពួកគាត់មានឱកាសអប់រំបានខ្ពស់ដូចជាសិស្សឯទេទៀតដែរពីព្រោះអីនៅទីនោះគឺជារំបានមួយរំបានឆ្ងាយដាច់សញ្ញាលពីយើងអញ្ចឹងបើសិនពួកគាត់មានការរៀនសូត្រមានការអប់រំបានខ្ពស់អញ្ចឹងអាចធ្វើឲ្យជីវិតរបស់គាត់នៅថ្ងៃអនាគតហ្នឹងគឺមានការផ្លាស់ប្ដូរបាទពេលលំបាកអាចមកប្រសើរឡើងដោយជីវិតរបស់ខ្ញុំចឹងដែរព្រោះអីបើសិនជាខ្ញុំអត់បានរៀនរហូតមកដល់លើនេះក៏វាដូចជាពិបាកដែរម្ល៉េះឥឡូវនេះប្រហែលជាខ្ញុំធ្វើការនៅលើវាស្រែជាមួយឪពុកម្ដាយរបស់ខ្ញុំក៏ប៉ុន្តែដោយសារតែខ្ញុំរៀនហើយខ្ញុំរៀនបានខ្ពស់ចឹងទៅខ្ញុំក៏បានគិតវែងឆ្ងាយព្រោះថាការរៀនហ្នឹងគឺវាពិតជាមានប្រយោជន៍ខ្លាំងណាស់រហូតបានវាធ្វើឲ្យខ្ញុំបានផ្លាស់ប្ដូរជីវិតពីកសិករទៅមកធ្វើជាក្រុមរៀនរហូតមកដល់បច្ចុប្បន្ននឹងបាទជម្រាបសួរខ្ញុំបាទឈ្មោះមីមីសប្តាហ៍ខ្ញុំបាទមានអាយុ30ឆ្នាំខ្ញុំបាទកើតនៅក្នុងឆ្នាំ1988ចំណុចដែលចាំបាច់បំផុតតែខ្ញុំយល់ឃើញខ្ញុំថាដើម្បីឲ្យការសិក្សារៀនសូត្រក្នុងស្រុកខ្មែរនឹងមានឬក៏ក្នុងប្រទេសកម្ពុជានឹងមានគេហៅថាមានប្រសិទ្ធភាពទៅបានអីដែលអាចទទួលយកបានគឺរៀនផងអនុវត្តផងអញ្ចឹងឲ្យធ្វើម៉េចឲ្យរៀនទ្រឹស្ដីហើយអនុវត្តនៅទ្រឹស្ដីអញ្ចឹងដើម្បីអភិវឌ្ឍនៅទ្រឹស្ដីអភិវឌ្ឍឬក៏
tàu bán to tại dương nâng miên xong phải rẻ cục còn được nông cả ăn vặt nơi từ đây nâng hay chúng nói khoác hạt cứ dương bộ phận áp dụng trong bộ tế cam bị chia cứ khoác cả khoác xong phải rẻ đầm bay ăn vặt hay mấy giang tiết sầm rạp muôn địa thị butterfly pea สำหรับมูลทีองค์การสับปะรดสุทโธในบัตเตอร์ฟลายพีได้บังการมูลทีช่วยไม่เปรย์ตัวนั้นยมเคยท่าวิจิเรื่องสำคัญให้จิเรื่องจำบัดให้จิเรื่องหล่อบ่มพอดมุ้ยได้อาจพอดรอในออกกะเอาสักซานุสในในคางเปรย์ตัวนั้นบ้านออกกะนักนองกาศึกษาดินโซดออกกะผู้เกเมียนให้ปันแต่ออกกะได้กาเลิกตึกจัดกาจุ่มรุ่ยมันไทยมันให้กาได้เท่าไอ้เตี้ยตีนไอ้ปอนปอนในศึกษาในศึกษารัฐแต่จังรีนบันไทยมันเตี้ยนั่นคือจุดจุ่มรุ่ยสำคัญได้เตรกาจะจำบัดMy name is Hao Sun Sra and I am 28 years old this year. I have one younger sister and one younger brother. My sister is 27 and she got married. And my younger brother, he's 11. He's in grade 5 now. And they all live with my family.So for me, I live here alone. And so my mother was a widower when we were in primary school. So my mother really worked hard to support me and my sister to go to school.So, and since our family situation is not really good, so she sells some like snacks in school. And so for me and my sister always like helping. And at some years we need to get up quite early, like 5 a.m. But my mother, she got up around 3 a.m. in the morning because she needs to cook for morning.Business. So that as a kid, I just feel that we cannot sleep enough, but it because of our situation, so we take all of that. And from that, we really understand more like, oh, this is very difficulty about in life, like.When the mother and the father, they are not together, and especially if the father does not want to pay any responsibility for the family, it's really hard. So for me to develop the country, education is the most important thing, more than anything else. So I would do.Whatever to help in improving the education. And I also hope that the other people, they could understand and they can also support in this field. And especially the parents, I want them to understand more that education is very important. And So my dream is quite simple. But from now, I just start with changing one or two of the people's life to see that they are really getting better.
nhóm bạn chúng mua môi chóm hay à lời nâng ở dụ sang giờ muối sang giờ pi chạp ấy hay nhóm cả là cặp quần khéo chẳng là cặp quần khéo nó cứ chỉ sọc lịch tập bà hay về nơi riêng chỉ còn từ nâng ngày riêng ngày tì rung khai đại hay ngày muối nó cứ miền cho khăn miền tây lấy tiền bà nhóm nó cứ miền để chết khang nó tiền kì thầm thầm mấy tiền bà nhóm nó buộc mai nhóm nó cột tiền cột tôi hay cột bọ đời bờ gì cả nâng nhóm trăm là hồi mà đào sập ngày là lục hiệp muối nâng bây giờ nhóm ta làm một pizza là với nhóm bật tục trồ màu nắng nhóm ăn khơi tiền bảo nhóm cứ từ bầu nắng cứ lập bạc rồi sau bầu nắng cứ lập bạc rồi sao cho khăn mình tên hiện chán cứ buộc mà đai cứ quạt hiện chán cứ trong để thắt côn chai trong ở từ nào chăng ngày chẳng nữa về để thầm lặng chẳng còn trong ở bên tổ một là bò để còn miền bị mòn màu nhóm miền bông phôn ở bờ nẹt thằng nhóm hay nhóm miền bông phôn pro hợp pin nhé hay bông phôn sậy bồn nẹt hay buộc quạt miền khô xa ở hai nơi thì nhóm mình nhé hay nằng bông bông nhóm mình nhé đó tiện tôn từ đường thẳng nắng có nhóm của miền ở cả đà mau riêng nơi xin đẹp nắng có ở bàn mà bắt đầu cả sạc xa tới chia sala rồi đấy thế cứ mau riêng là cái nào ông lê làm bài còn là thà pi đầu bóng láng cực láng cứ còn là thà trong đằng trong trên dây tới đằng làm đại dương tụi về là đập kiện dây máu mía làm mùi ta chọn chẳng đằng đó lại tìm một mối nhầm nơi xịa khảo dài dừa là vậy và hay chẳng nhầm cao năng nhầm đau nhầm cứ thà vì đau xa bệnh hàn đằng rồi xa bệnh hàn đằng chung rồi nhầm ở nhầm phơi ai khuôn ai để nhầm trong xịa nhầm trong của hàn thà đã bỏ đôi ta dùng phơi khuôn ai nhưng mà trong ai miền này nè đối nhầm cứ thà phải đau xa tiện tôn từ năng chịu phiêu của xa vì môn đài tới nhầm có chia riêng khuôn ai cứ thà phơi phong riêng phong hay là bạn dạy về bệnh nam chiến nâng nhầm có mà chặt chân màu bảo chỉ brand khuôn ai được khởi sản nâng cứ chung một bao nhầm mùi chồng nâng hay bà nhầm bảo dạy về khuôn ai nâng dạy về bệnh nam chiến này lúc đại lịch tất nhầm cứ thà miền ra và này chung bình này bằng tài sản riêng đối này còn sọc bao nhầm nâng có được khí nhớ của vùng kleang trong khí hay bị tua của vùng phước dễ dễ nhầm cứ thà chỉ việc ruộng này nâng cứ ở khó khí và cứ vì vì nơi ta đã đạt được vì lượng nặng mùi của bạn hay ca từ riêng số nâng cấp của bạn đã vận tải qua thà vì miền từ sọc khả để lịch tật nâng cấp qua ai và thay thân nặng để thà bàn trả vì mình bàn từ đó thân nặng chọc bạn được vậy để vận tải qua là thà với đội nơi sống nhau mà lời nâng vì miền đơn hạ tìm vùng buồn hay ca vận tải ca bị dùng non nhau mà riêng nó ở tâm tìm vùng mùi vậy chẳng bao ở tâm tìm vùng mùi nâng bà xây dựng trong hiện tố vì dương tư từ điện to nơi còn lại xây tiền không tiện tôn từ nâng khmê chung non cao trong nhóm kết thà cái đây giờ mày bao nhóm nhóm trong khơi nhỏ vụ cọp chia dương to xú hai mươi giang tiết công bao bằng cái đây giờ mày còn anh chào là vậy được luôn anh trong thôi trong việc tiện tôn từ nâng ca support nâng cứ cái trong support dương cứ đời xa ta luôn dương trong chui hồn dương đài chẳng bắt sân chia mình tha support ở phần ná bây giờ luôn dương ở chơi chui hồn dương bán có về từ ở đuôi đài sau đấy nhóm chúng mua trong sầm mắt nhóm mọc pì sọc nát mọc pì cùng bông kén nhóm miền bông pon bầm bầm nè say bún bò bấy nhóm lên chập hạ tì bầm muối cả nhóm lên chập hạ tì bầm muối nhóm ở bàn lên to pro nhóm trời ca chui cột cuồng khang nẹt té, pro cột trời ca dương trời ca nhom chui bù cốt đập pe là nhom điền chập nãy tì bù mùi nắng nhom nơ chui thơ sai thôi chấm ca cột địa pe bay chân nằm, àu nhom ca nắng phải chỉ tung đập tầm mùi đập pe nhom nhom pla đồ từ thời ca nãy nồng pính ca là àu nhom đập tầm mùi chân nằm nhóm thuê ca ở Phnom Penh ban là dễ pe là làm bảy chín năm nhóm thuê khang Swiss thom đá hay pe là nhóm thuê ca nắng nhóm chọn riêng ở đây để thu mấy hay nâng bật phía sau thu mấy nâng khả năng chi vật bậc nhóm pro ca nghe để nhóm chọn thuê cứ nâng khả năng đây sau mai đâu bao nhóm để nhóm chọn ban đôi giờ để nhóm miền rồi ngày cả nâng nhóm ban platter phnom penh nhóm thuê ca nơi phnom penh ban là dễ pe làm bảy chín năm pe là khi nhóm tập một vị phnom penh vĩnh khi nhóm nơi sim rep vĩnh hay khi nhóm ban chorin
សាលាអង់គ្លេសបានរយៈពេល2ខែមកធ្វើ3ខែហើយដល់ពេលខ្ញុំចេះនិយាយអង់គ្លេសបានខ្លះខ្ញុំចូលរៀននៅសាលាខាងបណ្ដុះបណ្ដាលវិជ្ជាជីវៈខាង cooking រយៈពេល2ឆ្នាំ cooking and bakery រយៈពេល2ឆ្នាំដល់ពេលខ្ញុំរៀនចប់ខាង bakery pastry ខ្ញុំបានការងារធ្វើនៅតាមអូតែលតាម restaurant រហូតដល់ខ្ញុំរាល់ថ្ងៃខ្ញុំធ្វើនៅrestaurant មួយឈ្មោះមាលី restaurant ហើយជា local restaurant ហើយខ្ញុំបានធ្វើការជាមួយនៅ hotel ជាមួយ Butterfly Pea ហើយខ្ញុំបានចូលមកធ្វើនៅខាង Butterfly Pea ធ្វើការជាមួយខាង foundation ទំនាក់ទំនងខាងសប្បុរសធម៌ជួយពួកក្មេងៗនៅខាងព្រែកទាល់ព្រោះជីវិតពួកគាត់ក៏ដូចជាជីវិតរបស់ខ្ញុំកាលពីខ្ញុំនៅក្មេងកាលខ្ញុំនៅក្មេងពេលដែលខ្ញុំទៅឃើញពួកគាត់នៅដល់ទីកន្លែងគឺខ្ញុំនៅឃើញកាលពីខ្ញុំនៅក្មេងព្រោះជីវិតរបស់ខ្ញុំគឺដូចពួករបស់គាត់ដូច្នេះហើយខ្ញុំគ្មានអ្វីពិសេសធំដុំដែលអាចជួយគាត់ 100% ប៉ុន្តែខ្ញុំមាន experience របស់ខ្ញុំដូចរាល់ថ្ងៃខ្ញុំមានការងារល្អធ្វើchef នៅ cooking នៅម៉ាលីហើយខ្ញុំបានធ្វើនៅ manager នៅ Butterfly Pea ហើយខ្ញុំចង់ share experience ដែលរបស់ខ្ញុំមានដែលខ្ញុំបានមានកន្លងរហូតមកដល់ថ្ងៃនេះខ្ញុំចង់ឲ្យពួកគាត់រឹងពឹងនឹងអ្វីដែលថាកម្លាំងចិត្តត្រូវតែឈានទៅដល់ជីវិតពិតដែលយើងចង់បានដែលពួកគាត់នៅក្នុងគិតនៅក្នុងក្តីសម័យរបស់គាត់ដូចតែខ្ញុំកាលខ្ញុំនៅក្មេងព្រោះជីវិតរបស់គាត់ខ្ញុំសង្ឃឹមថាគាត់នឹងផ្លាស់ប្ដូរពោះឲ្យដូចជាខ្ញុំហើយនឹងខាងក្រុម Butterfly Pea គាត់នឹងបង្ហាញផ្លូវដើម្បីផ្លាស់ប្ដូរជីវិតពួកគាត់ឲ្យនៅក្នុងថ្ងៃអនាគតនឹងក្តីសម័យរបស់គាត់នឹងក្លាយជាការពិតសួស្តីខ្ញុំបាទឈ្មោះជុំជនីអាយុ29ឆ្នាំហើយខ្ញុំបាទមានស្រុកកំណើតនៅម្ដុំមន្ត្រីខ្ញុំមានបងប្អូន5នាក់ហើយខ្ញុំជាកូនច្បងបាទហើយខ្ញុំជាតកូលអ្នកកសិករខ្ញុំបានចាក់ចេញពីគ្រួសារតាំងពីខ្ញុំអាយុ9ឆ្នាំឆ្នាំ2001ខ្ញុំមករស់នៅក្នុងខេត្តសៀមរាបហើយខ្ញុំនៅនឹងគឺក្នុងមជ្ឈមណ្ឌលកម្មាគរាមួយបាទខ្ញុំរៀនចាប់ពីថ្នាក់ទី3ដល់ទី12ខ្ញុំរស់នៅក្នុងមណ្ឌលកម្មាគរាបាទដោយញ៉ាំអាហារ3ពេលហើយនឹងញ៉ាំពងទាស្ងោរបាទជីវិតរបស់ខ្ញុំដែលឆ្លងកាត់គឺខ្ញុំជួបច្រើនបាទហើយជីវិតដែលខ្ញុំបន្តទៅដល់សាកលវិទ្យាល័យគឺខ្ញុំបានអាហារូបករណ៍បាទអញ្ចឹងខ្ញុំរៀនផ្នែកសំណង់ស៊ីវិលបាទខ្ញុំចំណាយពេល5ឆ្នាំពីឆ្នាំទី1ដល់ឆ្នាំទី5នៅសាកលវិទ្យាល័យដោយខ្ញុំរៀនបណ្ដើរធ្វើការបណ្ដើរបាទហើយសប្ដាហ៍ថ្ងៃខ្ញុំជាអ្នកគូប្លង់ជាអ្នកសាងសង់សប្ដាហ៍ថ្ងៃនេះខ្ញុំជាប្រធាននៃអង្គការសប្បុរសធម៌ Butterfly Pea ក្នុងនោះដែរការអប់រំពិតជាមានសារៈសំខាន់ខ្លាំងណាស់បាទដោយសារមនុស្សម្នាក់ម្នាក់ធ្វើអ្វីក៏ដោយតលិឆ្លងកាត់ការសិក្សាការស្រាវជ្រាវបាទក្នុងនោះដែរដើម្បីឲ្យវិស័យអប់រំមានតម្លាភាព
miên phiệp rích châm rán nâng miên tham ở bồn tí mùi khăn ông xa lá trao tâm miên cừu đài miên vị trí chí viện cho bạc lọt bà tí bì khăn ông xa lá trao tâm miên xong bệ bí sọt xâm rạp xa xa nô xa cực cỏn tí bầy lô cừu nệ cừu trao bạc tạt xa lọ vị thi đàm bầy lực tức chất nâng chui chùm rừng nâng bằng cát chùm nòng ai xa xa nó xa quật miên bầm nóng nâng miên mà hạch ta cua đâm bấy câu đai quần hạ quật rồi bỏ quát thả ta quát trong thử ấy ở vật và quát cho bạc lốt bây để quát cho lo bi bạc thòm tới quát trô rồi còn chân quát miên cũng đặt cho bạc lốt mũi miên cũng đặt cho bạc lốt mũi thả ta quát nâng thử ấy bà chỉ trong mình chọc nhóm dừng khâm tha bà chi bố rốt nếu không nông đầm bọn, không nông giả hạ cùng sợ xa nó sợ tiếng ọ miên sợ mặt đập hiệp miên chấm nấy đẳng bà và cọp đói xa nam mình nhầm bà xong ọ cùng